ឲ្យខ្ញុំ 50,000 ចាឲ្យខ្ញុំ 50,000 ហើយគាត់ជួយឲ្យចាញ់ទឹកឯងប៉ុន្តែគាត់ទាមទារយកលុយខ្ញុំវិញហើយគាត់បាយខ្ញុំគាត់បាត់ទៀតគាត់ឲ្យខ្ញុំចាញ់ឯងបាយត្រូវលេងណាមិញបាទមិនចាំមិនអត់មានបិទអត់បិទអត់ដេកមួយខ្ញុំទាញខ្ញុំ 50,000 ដល់ពេលដេកមួយខ្ញុំអត់ឲ្យខ្ញុំប៉ះអីទាំងអស់ហើយទាលុយខ្ញុំវិញមិនចាំឲ្យលុយគេប៉ះខ្ញុំនោះថ្មីទៀតហើយចំនួនរវាងអ្នកទិញនំនិងអ្នកលក់នំនៅផ្លូវវិញស្រេងចរចាតម្លៃគ្នាមិនត្រូវបង្កជាទំនាស់ពាក្យសម្ដីធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់សមត្ថកិច្ចនិងអ្នកសារព័ត៌មានទាំងកណ្ដាលរាត្រីឥឡូវគាត់សួរប្តឹងខ្ញុំហឺឥឡូវអូនឯងនិយាយមើលបើអាប់ឯងនិយាយមើលអីគេនិយាយថាខ្ញុំក្តីមួយគាត់ឲ្យខ្ញុំ 50,000 ចាឲ្យខ្ញុំ 50,000 ហើយគាត់ជួយឲ្យចាញ់ទឹកឯងប៉ុន្តែគាត់ទាមទារយកលុយខ្ញុំវិញហើយគាត់បាយខ្ញុំគាត់បាត់ទៀតគាត់ឲ្យខ្ញុំចាញ់ឯងបាយបាយត្រូវលេងណាមិញបាទមិនចាំមែនអត់មានបិទអត់បិទអត់ដេកមួយខ្ញុំទាញខ្ញុំ 50,000 ដល់ពេលដេកមួយខ្ញុំអត់ឲ្យខ្ញុំប៉ះអីទាំងអស់ហើយទាលុយខ្ញុំវិញមិនចាំអត់គេប៉ះវិញឥឡូវឲ្យចូលសិក្សាជាមួយទស្សនាឲ្យខ្ញុំចូលឡើងមួយម៉ោងអាមិនគេថាអត់គេប៉ះនឹងអីហ្នឹងមិនចាំអត់ឲ្យចិត្តគេចាំឲ្យតែមើលតាមហ្នឹងបាទតែមើលស្រុំមានស្រុំទៀតដល់ពេលធ្វើបានបន្តិចឲ្យខ្ញុំដោស្រុំបន្តិចដោស្រុំហួយអត់ដោទេបងឯងមានហេតុផលឯងដោស្រុំណែមិនចឹងឯងអាតែបាទយកចូលនេះឯងតែមិនឯងមិនថាដោសំផ្លែដោសំចែកទឹកតែបងគិតមើលអាឡៃទៅដោនេះបាទឡៃទៅដោឥឡូវព័ត៌មាននិយាយមកបាទខ្ញុំហ្នឹងហើយព័ត៌មានហើយមិញទៅខ្លាចតែយើងភ្លឺយើងបងចាំប្រចាំមនុស្សស្រីហ្នឹងផងបាទបាទហ្នឹងឥឡូវយើងទៅខ្ញុំបាទឥឡូវដងដបងវិញឥឡូវសួរដងឲ្យដបងវិញមកវិញធឹងដបងគាត់យកខ្ញុំយកគាត់ទៅដេកគាត់ទាញខ្ញុំ 50,000 មកហើយបាទហើយមួយម៉ោង20រៀលបាទដល់ពេលថាឥឡូវខ្ញុំដេកតាមផ្លែទេ 50,000 បាទបាទទៅវិញផ្លែទាញខ្ញុំដោសំហើយដល់ពេលខ្ញុំដោមួយដោមួយអីដោមួយទៀតដោមួយទៀតចូលឡើងចឡោះដោខ្ញុំធ្វើវិចទៀងកៅរត់ទៀងឲ្យចាប់ទៅវិញចាប់ឲ្យថាថៃអើថៃអីណានៃអត់បានវាយមិញអត់ទេខ្ញុំអត់បានមិនស្រីព្រោះតប៉ាំងលើឲ្យថោអញ្ចឹងហើយនេះនឹកឃើញមិញបានមិនចង់រត់សវាកម្មបើខ្ញុំអត់ចង់ទៅជាប់គុកបើឯងទៅចាប់លោកគេមិនជាប់គុកបើទៅអញ្ចឹងខ្ញុំ50,000ទៅខ្ញុំចង់ដងមិញមិនដងបានសម្រេចដងណាមកដងហូមហ្នឹងប្រហែលដងអស់ហ្មងដងបាន2ឯងហើយមិញយកលុយគេបានវិញនៅគាត់ឲ្យលុយខ្ញុំវិញឲ្យវិញគាត់ហាំងគាត់អត់មានទៀតទេតបងគាត់ទៀត 50,000 ដល់ពេលយូរយូរទៅគាត់ថាឥឡូវឲ្យលុយខ្ញុំឲ្យលុយយើងវិញ 50,000 បាទហើយគាត់សុំចាញ់ដល់ពេលឲ្យលុយខ្ញុំវិញគាត់មកឡាថាខ្ញុំឲ្យលុយមិនឲ្យលុយគាត់គាត់យកមានទំនួលខុសត្រូវយូរពេកហើយគេធុញឬមិនយូរតែគេបងធ្វើបានម៉ោងដល់មនុស្សស្រីចឹងម៉ានទៅសួរធំវាអត់ដឹងទៅសួរមកស្រីស្រីស្អាតស្អាតនឹងធ្វើបានម៉ោងបាទត2នាទីចាញ់មកតែគាត់លក្ខណៈដោលេខដោកាដោលេខដោកាអស់រំអញ្ចឹងទៅយើងទេឲ្យចេញរយហ្នឹងបាទបើទៅគាត់ឲ្យលុយខ្ញុំវិញឲ្យលុយខ្ញុំវិញទៅពេលខ្ញុំចូលលុយហើយគាត់មកហឹងខ្ញុំបងបាទឥឡូវទៅមាត់កេះសិនណាបាទឲ្យមាត់កេះគាត់ធ្វើការសាសួរបាទប្រិមិត្តទូតសេនជុនទីតាំងខាងលើនេះគឺនៅតាមរ៉ៃភៅវែងស្រេងក្នុងទឹកដីសង្កាត់បាទស្ទឹងមានជ័យទី3បើថានមានជ័យរីទីភ្នំពេញបាទដែលមុននេះយើងប្រិមិត្តបានជ្រាបហើយគឺករណីបាទដែលបរោះម្នាក់បាទគឺគាត់បាទថាបាទយោនារីបាទយោទៅសម្ញាក់ដែរខ្សែសេវាកម្មណាបាទតែគេនៅទស្សនៈមួយកន្លែងហ្នឹងស្ដាប់តែខាងស្រីហ្នឹងដែរខាងស្រីគាត់យោទៅគឺឲ្យដូរលក្ខណៈថាស៊ីសោមរហូតបាទហើយគាត់ធុញគាត់ពេកគាត់សូមទាលុយវិញហ្នឹងទៅហើយខាងស្រីក៏គាត់រត់ចេញពីទស្សនៈមកខាងប្រុសក៏ទាញអាវទាញដៃហ្នឹងទៅបាទទោះតែឲ្យលុយគាត់វិញដោយសារគាត់បាទគេថាប្រើប្រាស់នៅសេវាកម្មហ្នឹងគឺគាត់អត់ទាន់ចេញគេថាអត់ទាន់ចេញអញ្ចឹងគឺគាត់អត់ព្រមទេអញ្ចឹងគាត់ទាលុយវិញបាទហើយរឿងនេះក៏ជារឿងមួយដែរវាអត់សំណើចម្យ៉ាងដែរបាទប្រិយមិត្តអ្នកជនបើវាមិនដែរជួបមិនដែរលឺទេបាទខ្ញុំបាទធ្វើព័ត៌មានយូរដែរបាទធ្វើលើកទី1ដែរបាទឥឡូវនេះសមត្ថកិច្ច
សមត្ថកិច្ចកំពុងធ្វើការសាកសួរពងម៉ែបងប្អូនប្រិយមិត្តប្រជាជនបាទបាទនៅខាងលើនេះយើងទទួលបានគ្រប់ជាដំណឹងមកថាំនេះហើយមិញប្រិយមិត្តបានជាបែកក៏យើងធ្វើការសាកសួរសម្លេងទាំងសងខាងប្រិយមិត្តប្រិយមិត្តឥឡូវសមត្ថកិច្ចលោកកំពុងធ្វើការបាទយ៉ាងណាយើងនឹងអាប់ដេតបន្ថែមទៀតបើសិនយើងទទួលបានព័ត៌មានលម្អិតម៉េចអូនម៉េចឥឡូវទៅណាវិញហ្នឹងអូម៉ាកេតទៅប៉ុណ្ណេះម៉ាកេតទៅប៉ុណ្ណេះយកស្រីទៅប៉ុអូចុះណៃញ៉ាំទៅប៉ុគេបើខ្ញុំមកត្រូវខុសអូអញ្ចឹងហ៎បាទដល់ស្អីយ៉ាងម៉េចឥឡូវដល់ស្អីយ៉ាងម៉េចសមត្ថកិច្ចយកខាងស្អីទៅប៉ុសុំសុំលំដាប់បាទគាត់យកខាងទៅប៉ុទៅគាត់អត់មានលឿនទៅខ្ញុំខំហ្នឹងខ្ញុំឲ្យជួយគាត់ជួយគាត់ឥឡូវបាត់ចោលចានឲ្យជួយមកអីហ្នឹងអត់ឲ្យខ្ញុំទៅទៀតអត់ទៅទៀតវិញយ៉ាងណាចុះហីហីមានឲ្យជួយគេខ្ញុំវិញហ្នឹងខ្ញុំមើលមិនថាឲ្យលុយថៃបានបើមកឲ្យខ្ញុំធ្វើដុតហ្នឹងខ្ញុំឲ្យលុយបាទមកខ្ញុំនិយាយព្រោះគាត់វិញមិននិយាយអើខ្ញុំនិយាយចឹងនិយាយភាសាគ្លែកខ្លះមើលស្រីវិញស្រីបាយក៏មកចាំបោកអីអូ5000មកខ្ញុំក៏បានប្រុសប្រុសដូចគ្នាប៉ាម៉ានតិចប៉ាម៉ានតិចដូរស្រងប៉ាម៉ានតិចដូរស្រងអានេះគេឥឡូវអានេះមានអី5ញ៉ាទៅប្រុសប្រុសបាទប្រាប់5ញ៉ាទៀតបាទយ៉ាងម៉េចខ្ញុំផ្ដាំផោះបាទផោះអស់គ្នាមិនបាច់វិញមិនបាច់ចូលវិញស្រីទេចាចូលវិញស្រីអស់លុយលទៅណាវិញចឹងប៉ាម៉ានតិច50000ប៉ាម៉ានតិច50000បាទដូចខ្ញុំនឹងប៉ាម៉ានតិច50000មិញបាទបងខ្ញុំខ្លាំងដែរបានឲ្យលុយខ្ញុំវិញញ៉ាំមកបែហើយបើសម្រាប់តែមានប្រពន្ធកូនបាច់ក្បត់ប្រពន្ធកូនមកទេណាបាទទៅប្រពន្ធកូនទៅមកឲ្យលុយបាទដូចខ្ញុំមានប្រពន្ធកូនហើយតែខ្ញុំចូលយកអីមិនទៅបាទខ្ញុំទៅចំឡោះទៅអូនហើយខ្ញុំមានប្រពន្ធហើយខាងយូរចាំមកដោះកោយលេងហ្នឹងយូរមាត់ដែរបាទខាងយូរមកលេងលេងមកលេងលេងមកអស់50000មកលេងសោះទៅជាដល់អូនបាទថាមេ5ផ្សាររបស់បងប្អូនខ្ញុំផ្សេងអីបាទ5ផ្សារក៏មកវិញស្រីខ្ញុំអស់លុយដូចខ្ញុំបាទគាត់ប៉ាន់តិចដូរស្រង3មិនដល់ទេមិនដល់ទេវិលមកមក2 3ដូរស្រង1ចោលឡើងចឹងអត់ឲ្យយើងធ្វើរួចហ្មងទាលុយយើងទៀតបាទឥឡូវនេះម៉ាកេតគាត់យកខាងស្រីនេះណាបាទអរគុណច្រើនទេចឹងអរគុណបាទអរគុណមកក្រុមហ៊ុនសន្តិសុខ WPS សុខសុវត្ថិភាពរបស់អស់លោកអ្នកគឺជាការទទួលខុសត្រូវរបស់ខ្ញុំព័ត៌មានលម្អិតទំនាក់ទំនងទូរស័ព្ទលេខ015 57 57 77និង012 55 56 27